ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះហើយនឹងខ្ញុំចង់មកបង្ហាញពីស្ថានភាពរបស់នាងខ្ញុំរាល់ថ្ងៃសៅរ៍អាទិត្យបន្ទាប់ពីទនេពីការងារនិយាយរួមទៅបលឹមឡើងគឺត្រូវចេញទៅផ្សារទិញរបស់ញ៉ាំពេលខ្លះក៏កំងតាមអេបតាមអីចឹងទៅក៏ពេលខ្លះជិះទៅទិញខ្លួនឯងថ្ងៃខ្លះជិះម៉ូតូគុនទាត្រាក់ថ្ងៃខ្លះជិះបាសអេបទៅតែថ្ងៃនេះទៅផ្សារទិញបានរបស់ញ៉ាំទាំងអស់ពេលព្រឹកហ្នឹងហើយព្រឹកនេះខ្ញុំអត់កំងកាហ្វេគេញ៉ាំទេខ្ញុំមកឆុងកាហ្វេទៅដល់គូញ៉ាំខ្លួនឯងដោយសារតែនៅផ្ទះមានគ្រឿងគ្រប់សពហើយទិញកាហ្វេពីក្រុមហ៊ុនមកដែលគេកិនហើយស្រេចម៉ាស៊ីនកាហ្វេខ្ញុំនៅក្បែរហ្នឹងគឺវាខូចហើយចឹងអត់ទាន់បានយកទៅធ្វើប្រើឆុង filter ទៅចឹងខ្ញុំឆុងកាហ្វេហ្នឹងខ្ញុំមានទឹកដោះគោផ្អែមទឹកដោះគោស្រស់ហើយការឆុងកាហ្វេគឺគ្រាប់កាហ្វេដែលយើងកិនរួចរាល់ហ្នឹងចាយកទឹកក្តៅដែលដាំក្តៅពុះភ្លាមហ្នឹងយកមកឆុងត្រង់អញ្ចឹងទៅបងប្អូនដាក់ឆុងសម្រក់វាទុកចោលក៏បានដែរប៉ុន្តែឆុង feed ហ្នឹងដំបូងបងប្អូនដាក់ឲ្យសើមយកទឹកមកដាក់ឲ្យសើម feed กระดาษត្រង់ហ្នឹងសិនមកបន្ទាប់មកចាំដាក់ម្សៅកាហ្វេដែលយើងកិនគ្រាប់កាហ្វេដែលយើងកិនហ្នឹងដាក់ចូលហើយយើងសម្រក់ទឹកក្តៅចូលទៅហើយទុកវាចោលនៅហ្នឹងទៅឲ្យវាស្រក់ប៉ុន្តែនេះខ្ញុំផ្លិចអត់បានឆុងទុកខ្ញុំមកឆុងចឹងបដ ாய் ទៅហើយគ្រឿងផ្សំគឺវាមានងាយតែយើងមាននៅផ្ទះតែប៉ុណ្្នឹងទៅគឺសេវលុយបានច្រើនទេបងប្អូនគិតទៅទិញនៅកៅមកៅ6000កន្លែងខ្លះមកៅ10000នេះយើងក៏មានដែរចឹងណាហើយយើងឆុងខ្លួនឯងមានរសជាតិដែលយើងចង់បានក៏បានតែពេលខ្លះទៅក៏ទិញគេខាងក្រៅកន្លែងខ្លះក៏គេឆ្ងាញ់ដែរវាម្យ៉ាងម្នាក់ចឹងទៅចឹងខ្ញុំឈរសម្រាប់វាចឹងទៅបងប្អូនចាគាត់នៅឃើញអ្នកញ៉ាំកាហ្វេមានតែញ៉ាំកាហ្វេទេបើយល់អារម្មណ៍ហ្នឹងអោនហិតទៀតអោនហិតសិនឥឡូវខ្ញុំត្រង់វាបានអីដែលខ្ញុំជួយច្រើនខ្ញុំដាក់ទៅដោះគោផ្អែមចូលហើយកូរវាឲ្យរលាយចូលគ្នាចឹងទៅហើយភ្លក់មើលប៉ណ្ណឹងល្មមឯនេះជាតិហ្មងនិយាយរួមទៅបញ្ចូលសលេងឲ្យនៅដិតអារសជាតិជាប់មាត់នឹងមកវិញទៀតអញ្ចឹងតកកនេះក៏តកកធ្វើខ្លួនឯងដែរចាក់ចូលទៅបងប្អូនចាចាក់រួចហើយចាំបន្ថែមទៅដោះគោស្រស់មកនិយាយរួមទៅមករសជាតិស្ករប្រហែលតែអានេះខ្ញុំឆុងនេះរបៀបស្ករ20ណានិយាយទៅគឺវាឆ្ងាញ់ដោយសារតែកាហ្វេហ្នឹងវាឆ្ងាញ់ទៅដោះគោវាមានជាតិខ្ទិះហើយស្រាប់ចឹងទៅចាប់ដើមមកយកទៅយូរទៅភ្លក់មើលនិយាយរួមទៅកាក់កាហ្វេដែលយើងឆុងសល់បងប្អូនទុកស្ក្រាប់ស្បែកខាត់ខ្លួនក៏បានដែរចាភ្លក់មើលទៅល្មមឲ្យមេដៃខ្លួនឯងទៀតនិយាយមែនចាអានេះសម្រក់មកវិញដោយសារតែមុនហ្នឹងដាក់ filter កាហ្វេទៅវាស្រក់កាហ្វេនៅសល់លើហ្នឹងសម្រក់ចាក់មកទៀតនិយាយរួមទៅអ្នកញ៉ាំកាហ្វេគឺស្ដាយដំណក់កាហ្វេណែបានកាហ្វេមួយកែវនិយាយរួមទៅជីវិតរបស់អ្នកញ៉ាំកាហ្វេព្រឹកឡើងធ្វើមិនឲ្យតែបានកាហ្វេមកជីវិតមានក្តីសុខសាហាវមែនតែនហ្មងចារៀបចំហើយធ្វើហើយត្រូវទៅជូតឲ្យស្អាតវិញចាកុំឲ្យទុកវាអត់រត់រាធ្វើមួយជូតមួយឥឡូវមកចាប់ដើមបាយព្រឹកខ្ញុំពេលនេះគឺមីខគោនេះណែគឺមីខគោទិញអ៊ីយួននៅផ្សារនេះចាសាក់ព្រោះខ្ញុំអត់សូវកម្រញ៉ាំខគោប៉ុន្តែថ្ងៃនេះដឹងមិនចង់ញ៉ាំខគោទិញទៅមួយថងនោះ8000បងប្អូនចា8000ហើយញ៉ាំទៅខ្ញុំមិនដឹងថាបងប្អូននៅអ្នកកំពុងតែមើលនឹងញ៉ាំមួយចានប្រហែលនេះតែគាត់ថាសម្រាប់ខ្ញុំ3000ហ្នឹងគឺវាធូរថ្លៃដែរប៉ុន្តែគាត់ណាចាំមើលភ្លក់រសជាតិសាច់វាយើងហឹងអីចឹងទៅអានេះដាក់ក្រូចឆ្មាតិចមកដាក់ម្អមណែបងប្អូនណាចូលចិត្តញ៉ាំម្អមដាក់ម្អមដាក់ផ្លប់ទៅវិញទៀតអត់មានអ្នកគេឃើញទេបងប្អូនដាក់ម្អមទៀតចាដាក់ជីដៀងវងនិយាយរួមទៅខគោនឹងឆ្ងាញ់ជីនឹងតែប៉ុន្តែអីដែលខ្ញុំខ្ជិលជាងគេគឺខ្ជិលនៅក្នុងការបេះជីទៅមកដល់ផ្សំគ្រឿងហើយមានអារម្មណ៍ថាយូរតោះដាក់រួចរាល់បងប្អូនមកភ្លក់ទាំងអស់គ្នាដាក់ទឹកមួយម៉ាត់សិនបានញ៉ាំអីចូលនេះនិយាយរួមទៅត្រឡប់នៅក្បែរខ្លួនទៅពេលញ៉ាំអាហារពេលព្រឹកត្រូវតែមានទឹកមួយកែវកាហ្វេមួយកែវនិងបាយរបស់ញ៉ាំពេលព្រឹកហ្នឹងមួយចាននៅអញ្ចឹងទៅមានក្តីសុខបំផុតចាចិត្តមើលរបស់គេជាតិរបស់គេយាយចាអរគុណច្រើនបងប្អូនទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃសៅរ៍នេះជីវិតខ្ញុំថ្ងៃសៅរ៍ដើមខែតុលាចាអរគុណច្រើនដែលតាមដានទស្សនាវីដេអូនេះកុំភ្លេចជួយ Subscribe Channel នេះខ្ញុំផងបាយបាយ